្ដមស្នេហ៍ត្រីអុកសុផលមេបញ្ជាការវរៈព្រំដែនគោកលេខ702បដិសាចំពោះពលរដ្ឋ14ក្រសាចៅថារំលោភយកដីនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2019នេះលោកឧត្តមស្នេហ៍ត្រីពុកសុផលមេបញ្ជាការវរៈការពារព្រំដែនគោក702នៃកងយុទ្ធពលភូមិភាគទី4ទិសទី2សមរភូមិមុខខេត្តរតនមានជ័យបានសូមធ្វើការបកស្រាយបំភ្លឺជុំវិញការចោទប្រកាន់របស់ពលរដ្ឋចំនួន14គ្រួសាររស់នៅក្នុងភូមិចំការជែកសង្កាត់អូស្មាច់ក្រុងសំរោងខេត្តរតនមានជ័យជុំវិញការចោទប្រកាន់ពីសំណាក់14គ្រួសាររស់នៅក្នុងភូមិចំការជែកទៅលើលោកឧត្តមស្នេហ៍ត្រីពុកសុផលមេបញ្ជាការវរៈការពារព្រំដែនគោកលេខ702ថាបានរំលោភយកដីរបស់ពួកគាត់អស់ចំនួន43ហិកតាស្ថិតនៅក្នុងភូមិឃុំខាងលើមលោកឧត្តមស្នេហ៍ត្រីពុកសុផលសូមបដិសេធចោទទាំងស្រុងចំពោះការចោទប្រកាន់របស់ពលរដ្ឋខាងលើមលោកបានបញ្ជាក់ថាលោកមិនបានទៅរំលោភយកដីរបស់ពលរដ្ឋនោះឡើយប្រសិនបើលោករំលោភយកដីរបស់ពលរដ្ឋដោយការចោទប្រកាន់នោះលោកនឹងទទួលខុសត្រូវចំពោះមុខច្បាប់ហើយលោកក៏សូមឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៅក្នុងខេត្តរតនមានជ័យបូករួមទាំងជំនាញស្រយោដីចោះសិក្សាឲ្យបានច្បាស់លាស់ប្រសិនបើរកឃើញថាបងប្អូនប្រជាពលរដ្ឋទាំងនោះមានបានកម្មសិទ្ធិកាន់កាប់ស្របច្បាប់ពីអាជ្ញាធរនៅមានការអាចស្រ័យផលជាក់ស្ដែងមែនគឺយកបញ្ចុះលោកឧត្តមស្នេហ៍ត្រីប៉សុផលសូមបញ្ជាក់ថាការឈូសឆាយផ្លូវចល័តកងកម្លាំងនៅតំបន់ឈើជើងខាងលើពិតជាមានមែនដែលមានការឯកភាពពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់រួមមានអាជ្ញាធរខេត្តក្រុងនិងជំនាញសរយោដីបូករួមទាំងតំណាងប្រជាពលរដ្ឋចំនួន3នាក់មកឈរមើលទៀតផងនិងមានការឯកភាពប្រដ្ឋមេដៃពីសំណាក់ប្រជាពលរដ្ឋដែលបានចោទប្រកាន់មកលើផងដែរដែលមានឈ្មោះប៊ូប៊ុនថាដែលជាតំណាងប្រជាពលរដ្ឋនោះក៏បានប្រដ្ឋមេដៃឲ្យគាត់បាយជាលោកបាទឈ្មោះប៊ូប៊ុនថានិយាយថាទឹកហូរដល់ទីណាដីគេដល់នោះហើយបកគោលនេះដែរបានដើរជួលគេមកផ្ដិតពេដៃប្រដឹងលោកនិងសន្យាឲ្យដីគេពេលនេះក្រុមស៊ីឈ្នួលផ្ដិតពេដៃទាំងនោះបានគេខ្លួនខ្លះទៅហើយនៅក្នុងរឿងនេះដែរលោកឧត្តមស្នេហ៍ត្រីប៉សុផលសូមឲ្យតុលាការជួយរកយុត្តិធម៌ដល់រូបលោកផងបាទព័ត៌មាននេះគឺដោយលោកចនយូដេត